តែសុំប្រិមិត្តយើងចូលរួមណាចាអាឡូអាឡូសួរចាចាសុំអញ្ជើញចាបាទបងរឿងហ្នឹងបងខ្ញុំចង់ជួបទៅខ្ញុំជាអ្នកជំនាញខាងកុមារដែរណាចាចាបងរឿងហ្នឹងគឺត្រូវប៉ូលីសត្រូវតែចាប់ឪពុកម្ដាយហ្នឹងចាបងចាទៅរឿងនេះជារឿងការជួយដោះផ្លូវភេទលើអ្នកជួយក្នុងយុគក្រោម15ឆ្នាំអឺត្រូវហើយបាត់ជួយដោះផ្លូវភេទខ្ញុំរកពាក្យនិយាយអត់ត្រូវចារឿងហ្នឹងត្រូវតាមប៉ូលីសមូលដ្ឋានត្រូវតែចាប់ឪពុកម្ដាយហ្នឹងដើម្បីយកមកផ្ដន់ទោសហើយនឹងសឹកចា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 ហើយយ៉ាងខ្ញុំសង្កេតឃើញចឹងយើងក៏ខំដល់ពេលនេះតែគឺតាមណារឿងហ្នឹងដើម្បីយកក្មេងស្រីម្នាក់ហ្នឹងដើម្បីយកមកជាបាត់ផ្លូវចិត្តពួកក្មេងហ្នឹងគឺមានវិបត្តិផ្លូវចិត្តចាបងចាបាទអញ្ចឹងរឿងនេះគឺប៉ូលីសមូលដ្ឋានត្រូវតែចាប់ប្រពន្ធម្ដាយខាងខ្លួនឯងយកមកដាក់គុកចាមិនមែនពីប្រពន្ធម្ដាយយកឲ្យគេដេកស៊ីទេចាំទេចាបាទយើងគិតមកទៅអត់សិតតែឆ្កែក៏វាឆ្លាញ់ខ្លួនវាដែរចាត្រូវហើយបងអញ្ចឹងអ្នកសង្ឃឹមថាប៉ូលីសមូលដ្ឋានត្រូវតែចាប់ប្រពន្ធម្ដាយហ្នឹងមិនយើងអត់ទាន់ដឹងថាគាត់នៅតំបន់អីយើងដឹងយើងដឹងហើយនៅខាងបាត់ដំបងហ៎បងបាទឯកសារទៅខាងដឹងជាតាប៉ូលីសមូលដ្ឋានយើងអាចដឹងហើយចាហ្នឹងហើយអញ្ចឹងសង្ឃឹមប៉ូលីសមូលដ្ឋានអាចចាប់ប្រពន្ធហ្នឹងចាហើយយើងសង្ឃឹមថាមានការសហការជាមួយនឹងខាងបងដូចគ្នាដែរណាបងណាចាបាទនៅខាងសង្គមពេជ្រណាពីព្រោះរឿងនេះក្មេងវារងការអយុត្តិធម៌មិនដឹងថាផ្លូវចិត្តក្មេងយ៉ាងម៉េចដែរមែនតាណាអត់ដឹងថាផ្លូវចិត្តពុកម្ដាយមិននិយាយមែនតើអត់មានសួរបារម្ភពីកូនអត់មានបារម្ភពីកូនទេគាត់ទៅសួរថាចង់ប្តឹងគេតម្កល់ទុកដើម្បីឲ្យបានលុយកាក់ហ្នឹងមកអត់ចាបានលុយកាក់ហ្នឹងមកអត់ចាហើយជាឪពុកបង្កើតដែរឬអត់ខ្ញុំឆ្ងល់អញ្ចឹងទៀតចាអូយលោកហើយណាបើសិនជាឪពុកម្ដាយបង្កើតមិនគួរណាអត់កំណត់យកកូនខ្លួនឯងទៅឲ្យគេដេកនៅជាមួយត្រាំត្រៃ3 4ថ្ងៃដើម្បីដោះដូរជាលុយជាកាក់ណាភាពលុបលន់ដែលចង់បានទឹកលុយ8 9000ដុល្លារណាហើយនឹងដីម្ដុំរួមជាមួយនឹងម៉ូតូមួយគ្រឿងទាំងមិនទាន់បានគេប្រគល់ឲ្យឬក៏យ៉ាងម៉េចអីយ៉ាងម៉េចទាំងអស់អត់ស្មោះស្មោះសរមងអត់បានសោះហើយយកកូនទៅឲ្យគេដល់ផ្ទះដេកនៅជាមួយហើយសួរ ABC តើអាចប្តឹងបានដែរអត់ដល់អត់ដឹងថាខ្លួនឯងកំពុងតែប្រព្រឹត្តអំពើជួញដូរផ្លូវភេទហើយមិនមែនផ្លូវភេទទៅលើអ្នកដទៃទេនេះសាច់ឈាមបង្កើតរបស់ខ្លួនឯងទៅទៀតកូនខ្លួនឯងកូនបង្កើតកូនស្រីដែលមានវ័យទៅតែ15ឆ្នាំចាចាហើយមុននេះមិញគឺប្អូនចម្រើនដែលជាមន្ត្រីនៅខាងសង្គមការិច្ចចាណាមិនអោតែម្ដងចាចាមិននឹងតាក់តងទៅគាត់ទេហើយគាត់របៀបថាគាត់អត់ឲ្យភូមិឃុំយើងហើយគាត់បិទទូរស័ព្ទចិត្តបិទឥឡូវទូរស័ព្ទសម្រាប់ឪពុកហ្នឹងគឺបិទបាត់ហើយដឹងខ្លួនតែខ្លួនឯងខុសហើយដឹងតែខ្លួនឯងហ្នឹងវាខុសហើយអញ្ចឹងឥឡូវយើងចាំតាក់តងសួរប្អូនចម្រើនវិញធ្វើហ្នឹងមិនព្រោះយើងដឹងថាគាត់ត្រឹមនៅបាត់ដំបងឯងចាប្អូនគាត់នៅខាងសង្គមការិច្ចជាមន្ត្រីសង្គមការិច្ចគាត់ថារឿងនេះគឺវាអយុត្តិធម៌សម្រាប់ក្មេងស្រីវ័យ15ឆ្នាំហ្នឹងណាសម្រាប់ក្មេងស្រីអវ័យ15ឆ្នាំហ្នឹងណាណាហើយសូម ABC ធ្វើការរឿងហ្នឹងឥឡូវ ABC យើងបានត្រឹមតែមានលេខទូរស័ព្ទគាត់ចាណាមានលេខទូរស័ព្ទរបស់គាត់ព្រោះគាត់តាក់ទងមកគាត់គឺបានសួរយើងមួយម៉ាត់ថាកូនគាត់មានបញ្ហាហ្នឹងតើគាត់អាចជួយកូនគាត់ដោយរបៀបណាបានចាគាត់មានបានសួរសំណួរហ្នឹងសំបីតែមួយម៉ាត់មកកាន់ ABC ទេគាត់ចិត្តដែរគាត់សួរទេគាត់សួរថាតើគាត់អាចដាក់ពាក្យបណ្ដឹងតម្កល់ទៅលើម្ដាយមីងហ្នឹងបានដែរអត់ពីព្រោះប្រាប់ថាបើយកកូនទៅឲ្យដេកជាមួយគេនឹងឲ្យជាធនោមកវិញទឹកប្រាក់ចំនួន8ទៅ9000ដុល្លារឬក៏ដីមួយកន្លែងនិងម៉ូតូមួយគ្រឿងចាចាគាត់សួរតែប៉ុណ្ណឹងធ្វើយ៉ាងម៉េចដើម្បីបានអាដីរបស់ដែលគេដូរជាមួយនឹងដីកូនគាត់ម្ដុំហ្នឹងណាអញ្ចឹងតើABC ធ្វើយ៉ាងម៉េចបន្តទៀតព្រោះយើងអត់បានសួរច្បាស់គាត់ពីតំបន់ទីតាំងគាត់ទេអាស្រ័យសោកស្ដាយខ្លាំងមែនទែនណាដឹងតែនៅខាងបាត់ដំបងហើយឥឡូវទូរស័ព្ទគាត់បាត់ហើយអញ្ចឹងសួរទៅប្អូនសង្គមការិច្ចវិញណាថាតើអានឹងយើងអាចតំណែងតំណងធ្វើយ៉ាងម៉េចហើយរឿងនេះវាគួរតែរយុទ្ធធម៌សម្រាប់ក្មេងហើយដូចប្អូនចម្រើនគាត់និយាយមិញក្មេងអាចនឹងរងបញ្ហាផ្លូវចិត្តហ្នឹងហើយមិនដឹងថា3ថ្ងៃ3យប់នឹងគេទន្ទ្រានរាងកាយរបស់ក្មេងស្រី15ឆ្នាំនឹងស្អីគេខ្លះចា៎មិនដឹងគេរំលោភបោកមានគ្នាប្រមាណអ្នកអីប្រមាណអ្នកអត់ដឹងសោះហើយឪពុកនឹងក៏អត់បានរាយរ៉ាប់ពីកូនខ្លួនឯងតតែសោះមិនដឹងរងសកម្មភាពផ្លូវភេទបែបតណ្ហានឹងកម្រិតបែបណាយើងអត់ទាន់ដឹងសោះចាណាព្រោះអីឪពុកនឹងអត់បានរាយរ៉ាប់ហើយយើងក៏ថាចង់ធ្វើរឿងនឹងផ្សាយបន្តផ្ទាល់ទៅដើម្បីឲ្យមានខាងអង្គភាពផ្សេងៗក៏ចូលរួមប៉ុន្តែមិនមានការសហការពីខាងឪពុកពួកប្រហែលជាដឹងខ្លួនច
ាតែបើឪពុកអត់នៅតែព្យាយាមគិតវិញអញ្ចឹងហើយតែមានទូធន់ដើរលើដើមហ៎ស្មើនឹងគាត់មានចេតនាលក់កូនមែនតើចាគាត់ធ្វើអញ្ចឹងហ៎ស្មើនឹងគាត់មានចេតនាលក់កូនមែនតើតោះអាកែវសូមការចូលរួមមួយម៉ាត់ពីបោះវីរៈគាត់តេតតមកចូលរួមតាមផេគាត់និយាយថាអានឹងវាជាការលោបលន់របស់គាត់គឺគាត់មកបាំងហ្មងក៏អត់ដឹងគិតពីសុខទុក្ខសុខភាពកូនស្រីរបស់គាត់ទេណាហើយអីដែលសំខាន់គាត់ចូលរួមមួយម៉ាត់ទៀតថាគាត់គឺយកចិត្តទុកដាក់ទៅលើទ្រព្យសម្បត្តិដែលគេសន្យាឲ្យក៏អត់យកចិត្តទុកដាក់នឹងស្រឡាញ់លើកូនស្រីរបស់គាត់ទេចា៎ហ្នឹងហើយជាបញ្ហាហ្នឹងដែលយើងអត់ត្រូវអត់ដឹងថាត្រូវដោះស្រាយយ៉ាងម៉េចណាប្រិមត្តព្រោះគាត់គាត់អឺវាលក្ខណៈដឹងខ្លួនឯងណាចាស្រាប់បិទលេខទូរស័ព្ទទៅចាតែបងមានយើងទទួលបានការបឋមពីកងហ្វូឡុងមកសាយទៅដល់គូហ្វ្រង់បេបេនិងឆ្នាំលៀបម៉ាក់ស្តមចាអាឡូមៀបសួរអាឡូមៀបសួរបងចាអញ្ជើញបានខ្ញុំនៅយុតាមខាងការជួយដងនៅនឹងការពីអតិជនសុខាត្រីអូចាបងចាជំរាបសួរបងមិនទៅបងឥឡូវនេះបងអោយដូចជាខាងសង្គមកិច្ចដំណើរសង្គមកិច្ចហ្នឹងណាគាត់ទៅដាក់ពីប៉ុណ្ណឹងនៅស្នងការខេត្តបន្ទាយមកចាបាទយើងអោយតែមានតំណាងមួយបងពុកម្ដាយឬម្ដាយពីគាត់អត់ចូលរួមចាបាទអោយខាងសង្គមកិច្ចគេដាក់តំណាងទៅយើងរាយរាប់ប្រាប់គេទៅគេដាក់ពីប៉ុណ្ណឹងដើម្បីឲ្យយុធានចង្ការជួយដងមនុស្សស្នងការខេត្តបាត់ដំបងហ្នឹងចុះស្រាវជ្រាវអូហូតែត្រឹមតែមានតម្លេកទូរស័ព្ទឲ្យដឹងថាមុខសញ្ញានៅបាត់ដំបងអញ្ចឹងគេអាចរកបានធ្វើការកើតទេណាបងណោះបានអូចាឲ្យតែមានលេខដាក់មកឆែកគេដឹងគោដៅផ្ទះនៅស្រុកណាខេត្តណាចាបងចាបាទនឹងហើយបងឥឡូវយើងមានលេខហើយចាំមើលតើយើងពិភាក្សាគ្នាជាមួយបងចម្រើននៅខាងសង្គមកិច្ចហ្នឹងថាតើគាត់អាចមានតំណែងរបស់គាត់ទៅដាក់ពាក្យបណ្ដឹងដែរអត់ទេពីព្រោះឪពុកហ្នឹងប្រហែលជាមិនចូលរួមទេទូរស័ព្ទហ្នឹងគឺយើងតាក់ទងដេញបានហើយបាទចាឥឡូវឲ្យគាត់មានតំណែងសង្គមកិច្ចហ្នឹងទៅដាក់ពាក្យបណ្ដឹងនៅបាត់ដំបងចាបងចាអូខេពេលដើម្បីខ្លាចគាត់បដោះក្មេងហ្នឹងយកចេញទៅបាត់ទៀតហ្នឹងខ្លាចយកក្មេងទៅណាបាត់ទៀតមែនហ្នឹងណាហ្នឹងហើយបងអរគុណច្រើនឥឡូវបញ្ញាបោះដៃទៅបងចម្រើនមើលធ្វើការរឿងហ្នឹងហើយគាត់លេខទូរស័ព្ទគាត់ទៅគាត់នៅខាងមហាផ្ទៃណាចានេះគាត់នៅខាងអង្គភាពជួយដូរមនុស្សនៅខាងក្រសួងមហាផ្ទៃគាត់សុំផ្ដល់ជាយោបល់ហើយចង់ឲ្យបងខាងសង្គមកិច្ចហ្នឹងគាត់ឈរជាតំណាងមួយដើម្បីដាក់ពាក្យបណ្ដឹងឡើងទៅខេត្តណាឡើងទៅខេត្តបាត់ដំបងហ្នឹងទៅហើយយកលេខទូរស័ព្ទហ្នឹងដើម្បីឲ្យគេវេចរកមុខសញ្ញាធ្វើការរឿងហ្នឹងជាបន្តណាព្រោះវាហាក់បីដូចជាក៏ខ្លើនមែនតើហើយហាក់បីដូចជាប្រហើនមែនតើណាដែលធ្វើបាបកូនខ្លួនឯងហ៊ានដល់ថ្នាក់យកកូនស្រីដែលមានអាយុទើបតែ15ឆ្នាំណា15ឆ្នាំណាពីណាគេពីអ្នកប្តីប្រពន្ធហ្នឹងហ៎ចាគាត់ចង់ឡើងមកវិទ្យុ ABC ឥឡូវអត់ហ្នឹងឯងព្រោះចេះមិនហ្នឹងខ្ញុំផ្សាយសលេងអត់ទេមិនហ្នឹងគាត់សួរថាចេះបើផ្សាយទៅមានប្រសិទ្ធភាពអត់ប្រសិទ្ធភាពនឹងប្រសិទ្ធភាពយ៉ាងម៉េចគេទៅវាថាចង់ចាប់អាខាងនោះមកចាចាប់ខាងនោះអាខាងមីងហ្នឹងហើយខាងខាងមីងខ្ញុំថាតាផ្សាយដល់មានប្រសិទ្ធភាពហើយអូឥឡូវគាត់ទៅពងជីវិតទៅឥឡូវឥឡូវគេថាគាត់ថាឥឡូវក៏បែបពិបាកអញ្ចឹងខ្ញុំថាឥឡូវមីងនៅណាខ្ញុំសួរគាត់ទៅណាអញ្ចឹងពងជីវិតទៅតាមផ្លូវហើយនៅណានៅតាមផ្លូវហ្នឹងគាត់ថានៅនៅភ្នំពេញហ្នឹងឥឡូវថាឥឡូវឡើងមក ABC មកអញ្ចឹងចាដល់ប្រសិទ្ធភាពហ្មង 100% អញ្ចឹងឥឡូវយើងតាក់តងទៅបងសង្គមកិច្ចវិញហើយចាចាខាងសង្គមកិច្ចបងចម្រើនថាធ្វើយ៉ាងម៉េចឥឡូវនេះតែគាត់ឡើងមកវិជុមកពុកម្ដាយនឹងវាឡើងមកវិជុឯងកូនមកជាមួយអត់ចាដឹងកូនមកអត់ទេមិញហ៎សិទ្ធិមនុស្សហ៎អីហងឥឡូវឡើងមកពេញដល់មានប្រសិទ្ធភាពអូឲ្យយើងនឹងរកអង្គការអង្គការសិទ្ធិមនុស្សឲ្យគាត់ជួយគាត់ទៀតចាតរកសិទ្ធិមនុស្សឲ្យជួយទៀតហ្នឹងហើយពីប្រិមិត្តអីមើលពីណាមើលឥឡូវទីទៀតមកដល់ហើយបងចាឥឡូវយើងមិននិយាយអីច្រើនទៀតឥឡូវយើងរងចាំគាត់មកដល់ហើយឲ្យផ្នែកផ្លូវច្បាប់នឹងមកតែចេញនិយាយជាមួយគាត់ដោះស្រាយយ៉ាងម៉េចឥឡូវយើងមានទូនីតិផ្សព្វផ្សាយចេញជាព័ត៌មាននឹងទៅហើយណាអញ្ចឹងបងនៅខាងក្រសួងមហាផ្ទៃបងគាត់នៅភ្នំពេញហើយគាត់មានបំណងមក ABC ដើម្បី ABC នឹងព្យាយាមស្វាស្វែងវែកមុខរអ្នកដែលបោកបញ្ឆោតគាត់បោកប្រាស់ទឹកចិត្តគាត់ហ្នឹងឥឡូវបងមកជួយគាត់ផងឥឡូវបងឯងមកជួយគាត់មកណាគាត់ត្រូវការឲ្យមកជួយដោះស្រាយរឿងនឹងគាត់គាត់មិនទទួលយកបានគាត់គិតថាគាត់អយុត្តិធម៌ព្រោះគាត់បានឲ្យកូននឹងដល់មាត់គេហើយហ៎ចា៎ដេកជាមួយគេ3ថ្ងៃ3ថ្ងៃហើយគេអត់មានឲ្យអីមកគាត់វិញសំបីតែមកកាក់ម៉ាសេនព្រោះគេសន្យាថាឲ្យលុយគាត់$89,000ចា៎ទិញដីឲ្យគាត់ម្ដុំហើយទិញម៉ូតូឲ្យគាត់មកគ្រឿងទៀតចា៎ហើយសុកចិត្តឡើងពីខេតយកកូនមកឲ្យគេដេកជាមួយនៅស្ទឹងមិនចៃ3ថ្ងៃហ្នឹងហើយឥឡូវពីអ្នកប្រិយប្រពន្ធនឹងរត់បាត់ទៀតចា៎អញ្ចឹងឥឡូវបងអញ្ជើញមកជួយកាហ្វេហោះខាងអង្គភាពពាក់ព័ន្ធខាងហាផ្ទៃបងសង្គមកិច្ចបងអញ្ជើញមកណាពីព្រោះអានឹងទៀមទា ABC ឥឡូវ ABC ផ្សាយហើយរឿងបានមកហើយឥឡូវយើងក៏អញ្ជើញគាត់មកដែរគាត់ព្រមមកណាឡំយកមិនយ៉ាឡំយកលឿនតើលឿនណាព្រោះខាង
ក្រសួងផ្សេងៗកំពុងចាំមានការបឋមពីកងហ្វូឡុងបើសិនតែដល់កូហ្វ្រង់បេបេនិងថ្នាំលាបម៉ាស្តមហើយលោកអ្នកដែលគាត់ត្រូវការកំងទិញនៅក្រុមអាហារបពតសុខភាពពិសីយើងលក់ដែរចាពតមានពិសេសអញ្ចឹងចាកុំភ្លេចតាក់ទៅមកកំងទិញផលិតផលពីវិជួយពិសីផងអាចតាក់ទៅមកលេខបងបារាបានចាគឺលេខ069ចាប្រហែលទេបងចាលក់818 800គាត់តោះចាមិញឡាំយើងតាក់តងទៅគាត់ហ្នឹងគាត់កំពុងហូបបាយគាត់ថាពេលគាត់ហូបបាយហើយគាត់មកហើយច្បាស់ជាមក ABC ហ្នឹងហើយគាត់ថាគាត់មក ABC ព្រោះហេតុអីព្រោះគាត់ព្រោះប្តីប្រពន្ធហ្នឹងបោកប្រាស់គាត់បោកប្រាស់បោកគាត់ទៀតសរុបទៅហ្នឹងគឺគាត់មិនសុខចិត្តទេហ្នឹងតែមិនសុខចិត្តគាត់មិនអាចទទួលយកបាននូវភាពអយុត្តិធម៌ក្នុងគាត់ហ្នឹងគាត់ថាមកធ្វើដំបងមកលួងលោមគាត់មួយកូនគាត់អីចឹងហើយសម្ដីឡើងផ្អែមតែខ្ញុំស្ដាប់គាត់មកដូចមិនមែនជាសាច់ញាតិទេបងនិយាយចេញមកឥឡូវចាំមើលគាត់មកទៅហ្នឹងហើយលោកគាត់ថាគាត់នឹងមកនឹងហើយតែគាត់ហូបបាយសិនហើយឡាំយ៉ាងថាគាត់ទេមកលេខហ្នឹងមកយ៉ាំយើងជួយមានលេខអង្ការមានអីអូខេអញ្ចឹងតាក់តងទៅខាងអង្ការអង្គភាពដែលជួយគាត់បានឡាំយ៉ាងគាត់បានហើយចាតោះហ្នឹងហើយឲ្យគេមកជួយមកជួយគាត់ណាចាអរគុណយើងគាត់ត្រូវការធ្វើម៉េចបានលុយមកវិញតែគាត់យកកូនតដេកមួយគេហើយហើយ3ថ្ងៃហើយអត់មានអង្គការមួយសេនហើយត្រូវប្រិមិត្តមកចូលជួយគាត់ចាឥឡូវយើងសុំសម្រាកសិនណោះចាដល់ការបឋមពីកងផ្លងមកសាទៅដល់គោហ្វ្រង់បេបេហើយនឹងថ្នាំលាបម៉ាស្តមចាហើយនឹងក៏អរគុណ sponsor នៅក្នុងម៉ោងនេះតែម្ដងគឺអរគុណទឹកខាងទឹកវិសា Super High Tech លោកអ្នកដែលគាត់ត្រូវការកំងទឹកវិសា Super High Tech តែទៅលេខទូរស័ព្ទ02 9955 52មកជូនឡាយជាថ្នាំដល់ថ្មីសម្រាប់ដែលនាំចូលមកពីប្រទេសថៃចាអរគុណយើងដូរសម្រាប់មកណាប្រិមអ្នកស្ដាប់ដែលគាត់ត្រូវការរាប់ផលិតផលសុខភាព ABC បិទខ្ចប់ជាសាដកសម្រាប់ប្រគេនប្រសងណានៅក្នុងឱកាសកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះតាក់ទងមកសេវាកម្មនឹងជូនលេខទូរស័ព្ទដៃរបស់បារា0 6 8 3 8 0 6 9 8 18 800គាត់ចាចាឬមើលក៏ប្រេសមេផ្សីអាចតែតមកលេខប៉ូលីនគឺលេខ0 8 8 3 2 4 6 24 0 8 8 3 2 4 6 24 24 624សម្រាប់ក្រុមហ៊ុនសាគ្រីផ្សេងផ្សេងដែលមានបំណងចង់ផ្សព្វផ្សាយផលិតកម្មនៅក្នុងម៉ោងនេះចាចាប់អារម្មណ៍ចង់ផ្សាយផលិតកម្មឲ្យផលិតផលរបស់លោកអ្នកបានដឹកដល់ដែរអតិថិជនព្រោះយើងមានការ live 24ម៉ោងតែម្ដងឲ្យតែពេលមានរឿងម្ដងគឺយើង live ភ្លាមៗតែម្ដងលោកអ្នកចំណេញក្នុងការ live ក៏បានការផ្សព្វផ្សាយទូទាំងប្រទេសតែម្ដងព្រោះយើងមានការផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាយើងក៏មានហើយនឹងការផ្សាយបន្តទូទាំងប្រទេសនៅតាមបណ្ដាពិភពលោកហ្នឹងគឺតាមរយៈ app ABC ដូចគ្នាដែរអញ្ចឹងលោកអ្នកដែលក៏ចាប់អារម្មណ៍ចង់ផ្សព្វផ្សាយពាណិជ្ជកម្មតែទៅមកលេខទូរស័ព្ទ081 850 950 081 850 950ពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនកម្មវិធីពិសេសឈ្នះរង្វាន់ពីទឹកវិសា Super High-tech លោកអ្នកកងហ្វូឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគ្គវរជាមួយនឹងបញ្ហារបស់ស្ត្រីបំបាត់ក្លិនធ្លាក់សនិងជួយបន្តពីមាសនោះគឺ Lady Secret Serum កងហ្វូឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគ្គវរជា